បងឯងទៅណាព្រឹកហ្នឹងមកដល់អាត្មាហ្នឹង ឲ្យជួយប្រកបថ្លៃពេទ្យទៀត អូមកសុំបច្ច័យតិចតួចអឺឲ្យប្រគ្រប់ថ្លៃពេទ្យខ្លួនពិការទៀតពិការប្រហែលឆ្នាំហើយផ្លិចហ្នឹង ពីការហ្នឹង7 8ឆ្នាំហើយគ្រូ ក៏7 8ឆ្នាំហើយហើយចាំមួយផ្លែតណាជួយតាមលទ្ធភាពដែរណាមានណែគ្រួចកាន់បច្ច័យជូនគាត់ឲ្យកាន់ក្រូចមកសូកាន់សេកកាន់អង្គកាន់សម្ភារៈមកសូនជួយគាត់គុណមកមកអត់ជួយគាត់គុណ ឯងគ្រួចមកនេះអឺជូបបងគាត់នេះជូនបងហ่ะបងអូសាធុហ្នឹងនេះមកជូនក្រូចអឺដាក់នេះមកគាត់ដាក់នឹងមកអើសុពិសាណានេះថវិកានេះចំនួន100000ណាជូនដល់បងអឺហើយមានកង់3ហ្នឹងចាំឲ្យគេជូនទៅវិញណា ឲ្យបច្ច័យខ្ញុំកណាយកឲ្យថ្លៃឆ្នាំពេទ្យសូមឲ្យគ្រូសុខភាពល្អ អឺមកបានឆាប់ជាសះស្បើយពីជំងឺនេះណាហ្នឹងហើយអរគុណនឹងជួយចាស់ណាកង់3ជូនគាត់ទៅវិញចាស់ណា អឺសាធុនឹងបានតោះកូនអាយាយជួយតាណា ថ្លៃពងសុំអយហូរ អូ រោគបេះដូងរីកហើយនឹងលាកដងទូ អឺបើឲ្យនៅដល់ណាទៅដូន តា នៅជ័យកពកហើយមានជំងឺប្រចាំកាយទៀត ណាមួយឆ្នាំហើយចាហូរ អូចម្រើនពរកូនសម្លាញ់មិញមានដូនម្នាក់មករកទៅហើយគាត់មានជីវភាពខ្វះខាតគាត់សុំអីអីទៅខ្លះដើម្បីបានហូបបានប្រើប្រាស់ណាកូនណាឥឡូវកូនយកថ្នាំពេទ្យទៅយកបច្ច័យកម៉ាឥឡូវយកកម្មាចុះកុំឲ្យពិបាកតោះយកទៅជូនគាត់កូនមកអឺអរគុណមកនេះក៏បាយគ្រូណាកូនណាយកទៅជូនគាត់កូន ជូនលោកយាយកូនជូនលោកយាយទៅដល់មុខទៀតលើជូនលោកយាយអឺជូនហ្នឹងអអង្គុយចុះកូនអង្គុយចុះអង្គុយចុះមកអង្គុយចុះអើចម្រើនពរដូនហើយសពថ្ងៃមានអាយុប្រហែលហើយ ជួន 69ហើយចម្រើនពរហើយនៅក្នុងផ្ទះមានប្រហែលអ្នក ដងសាងចំចៅ3និយាយមួយ4 អូចំចៅ3ហើយមានទៀត4ហើយមួយថ្ងៃអង្គប្រហែលកំប៉ុងទៅតាមបាយហូប កំប៉ុង 5កំប៉ុងហ៎ បាយដឹង5បាយទួនទៀត5 អូអញ្ចឹងហ៎អឺឥឡូវនេះមកជួបអាត្មាដើម្បីសុំស្បៀងសុំបច្ច័យអីសម្រាប់យកទៅធ្វើអីបច្ច័យហ្នឹង ចៃទៅឆ្នាំពេទ្យ អឺឥឡូវឆ្នាំពេទ្យឥឡូវបានជូនក្លួចអាត្មានេះជូនវា100000ណាព្រមទាំងកម្មាមួយហើយមានអង្ករ50គីឡូណាមានមីហើយមកកញ្ចប់នេះមានខ្លាញ់មានទឹកត្រីទឹកស៊ីអ៊ីវទឹកក្រូចទឹកដោះគោខ្ទឹមប៊ីចេងស្ករអំបិលសាប៊ូណាគ្រប់សពហើយនេះឆ្នាំពេទ្យ សម្រាប់ឈឺក្បាលផ្ដាសាយហ្នឹងហើយឈឺមិញឈឺអីណាមកជូនទាំងអស់នេះកូនបើណែអជូនមកជូនណាជូនលោកយាយដើម្បីយកទៅប្រើប្រាស់សម្រួលសេចក្តីទុក្ខលំបាកបានខ្លះខ្លះក៏ តាណាសូមឲ្យបានសុខយាយទាំងតាអីសូមឲ្យសុខបាយអូ សាធុហ្នឹងហើយសូមឲ្យលោកយាយមានសុខភាពល្អហើយឲ្យចៅចៅបានចូលរៀនបានរៀនសូត្រកុំឲ្យខ្វះចន្លោះខកខាននេះអសោះណាសូមជូនកុសលផលបុណ្យដល់ញាតិញោមអ្នកមើលនិងញាតិញោមដែលបានប្រគេនទេយ្យធម៌បរិខារនិងចតុបច្ច័យសូមបានបុណ្យមួយចំណែកឲ្យបានគ្រប់គ្រប់គ្នាប្របីអាខានឡើយហើយសូមឲ្យបុណ្យទាំងអស់នេះកើតមានដល់ព្រះរាជាណាចក្រកម្ពុជាសូមបានសុខសាន្តតរៀងទៅប្របីអាខានឡើយក៏ចាំមើលឲ្យគេជួយយកទៅដល់ផ្ទះលោកយាយវិញណាហ្នឹងហើយបានផតោះចឹងបានផណា អូ